ុលាការសម្រេចឲ្យលោកប្រយុទ្ធច័ន្ទអូចានៅជានាយករដ្ឋមន្ត្រីគ្មានអ្វីជាមន្ទិលទេតុលាការធម្មនុញ្ញថៃបានផ្ដល់សេចក្តីសម្រេចនៅថ្ងៃទី30កញ្ញាឆ្នាំ2022ថាលោកប្រយុទ្ធច័ន្ទអូចាអាចបន្តតួនាទីជានាយករដ្ឋមន្ត្រីថៃបានព្រោះរយៈពេលការអំណាចរបស់លោកមិនទាន់ហួសកម្រិតកំណត់8ឆ្នាំដោយមានចែងក្នុងរដ្ឋធម្មនុញ្ញទេមាត្រា158នៃរដ្ឋធម្មនុញ្ញថៃឆ្នាំ2017បានកំណត់រយៈពេលការដំណើររបស់នាយករដ្ឋមន្ត្រីម្នាក់មិនឲ្យលើស8ឆ្នាំទេហើយដូច្នេះហើយបានជាស្របតាមបណ្ដឹងរបស់គណៈបកប្រឆាំងតុលាការបានសម្រេចព្យួរតួនាទីលោកប្រយុទ្ធច័ន្ទអូចាកាលពីថ្ងៃទី24ខែសីហាឆ្នាំ2022ដែលត្រូវជាគម្រប8ឆ្នាំគត់បើគិតពីថ្ងៃព្រះមហាក្សត្រប្រថាប់ត្រាតែងតាំងលោកប្រយុទ្ធច័ន្ទអូចាជានាយករដ្ឋមន្ត្រីកាលពីឆ្នាំ2014មកប៉ុន្តែនៅថ្ងៃនេះនៅក្នុងសេចក្តីសម្រេចតុលាការធម្មនុញ្ញបានអះអាងថារយៈពេលលោកប្រយុទ្ធច័ន្ទអូចាកាន់តំណែងជានាយករដ្ឋមន្ត្រីមិនទាន់ហួសកំណត់8ឆ្នាំទេបើគិតចាប់ពីថ្ងៃទី6ខែមេសាឆ្នាំ2017ថ្ងៃរដ្ឋធម្មនុញ្ញចូលជាធរមានមកដូច្នេះលោកប្រយុទ្ធច័ន្ទអូចាអាចបន្តការតំណែងរហូតដល់ឆ្នាំ2025ហើយអាចរក្សាតួនាទីជានាយករដ្ឋមន្ត្រីបានទៀតបើបាក់របស់លោកឈ្នះនៅក្នុងសម័យបោះឆ្នោតសភានាដើមឆ្នាំក្រោយខ្ញុំនឹងប្រឹងធ្វើការឲ្យអស់ពីសមត្ថភាពក្នុងការផ្លាស់ប្ដូរប្រទេសនេះជាសាររបស់លោកប្រយុទ្ធច័ន្ទអូចាក្នុងបណ្ដាញសង្គម Facebook ក្រោយពីបានលើសាលក្រមតុលាការធម្មនុញ្ញភ្លាមអាចឈរជើងជានាយករដ្ឋមន្ត្រីមែនប៉ុន្តែបើតាមអ្នកវិភាគនយោបាយរឿងក្តីថ្ងៃនេះបានធ្វើឲ្យលោកប្រយុទ្ធច័ន្ទអូចានិងបាក់ពូកាន់អំណាចបាក់មុខបាក់មាត់និងបើតាមការស្ទង់មតិនៅខែកញ្ញានេះលោកប្រយុទ្ធច័ន្ទអូចាធ្លាក់ប្រជាប្រិយភាពខ្លាំងណាស់ដោយមានប្រជាពលរដ្ឋថៃប្រមាណតែ 15% ប៉ុណ្ណោះគ្រប់គ្រងឲ្យធ្វើជាប្រមុខរដ្ឋាភិបាលសេចក្តីសម្រេចរបស់តុលាការរដ្ឋធម្មនុញ្ញថ្ងៃនេះទំនងជាបង្កបង្កើតឲ្យមានចលនាបាតកម្មតាមដងផ្លូវក្រុងបាងកកជាថ្មីជាមិនខានក្រមយុវជនប្រជាធិបតេយ្យ៣ពួកបានប្រកាសប្រមូលផ្តុំគ្នារួចជាស្រេចទៅហើយហើយអាជ្ញាធរក៏បានត្រៀមលក្ខណៈទប់ស្កាត់ផងដែរដោយបានពង្រាយកម្លាំងការពារសុវត្ថិភាពនៅជុំវិញតុលាការនិងសង្កាត់កណ្ដាលក្រុងបាងកកតាំងពីរសៀលថ្ងៃប្រហោះមក។